នាងទីងកាលអាកុបកុំកាត់មុខផ្ទះអញហើយអាកុបហើយអ្វីដែលសំខាន់នោះគឺខ្ញុំក្រាស់បងឯង12ឆ្នាំហើយអឺហើយខ្ញុំស្គាល់នាងទីងកាលអាកុបកុំកាត់មុខផ្ទះអញហើយអាកុបហើយប្រពន្ធប្រមាណហើយអត់ធ្លាប់តោះតែសោះនៃកំឡោះស្អាតចែអដោយខ្ញុំអញ្ចឹងខ្ញុំនៅកំមុំចែអូនមានប្រពន្ធប្រមាណសម្រាប់សិនអញ្ចឹងអត់ទេខ្ញុំអត់ចង់និយាយហឹងហ្នឹងឯងអត់ដៃណៃវាសង្សារខ្ញុំវាសង្សារបងខ្ញុំបងខ្ញុំជួយគ្នាមួយវាបើវាមិនមែនធ្លាប់សង្សារខ្ញុំខ្ញុំទៅជួយគ្នាមួយវាអ្នកណាខ្លះមានសង្សារសម័យនេះអត់ចេះជួយគ្នាហ៎រឿងខ្ញុំក៏ដូចខ្ញុំបងអាប្រាំងនឹងវាសង្សារខ្ញុំវាសង្សារបងខ្ញុំបងខ្ញុំចង់បងខ្ញុំជួយគ្នាមួយវាបើវាមិនមែនធ្លាប់សង្សារខ្ញុំខ្ញុំទៅជួយគ្នាមួយវាអ្នកណាខ្លះមានសង្សារសម័យនេះអត់ចេះជួយគ្នាហ៎រឿងខ្ញុំក៏ដូចខ្ញុំបងអាប្រាំងមកហ៊ីអាយមិនស្រឡាញ់អូនទេមកហ៊ីអាយរកស៊ីថ្មីឯងសាច់អូនលេងស្អាតហើយឥឡូវអូនក៏ឲ្យអូនអស់លេងខ្ញុំមកក្បត់អីនេះនេះមកថតក្បត់ក្បត់អីខ្ញុំថតទៅអាយទៅចោលទៅទៅអីចោលទៅណាយយូមកក្បត់អុយឆៃមើលចាំខ្ញុំក៏មិនថានេះមើលអ្នកឡប់កាប់ណាមើលញ៉ែងដូចជាមិនប្រៃណាមកតែក៏ជាមិនប្រៃមកខ្ញុំរកគ្រឿងយ៉ាងណាស្មារីខាត់ណាថ្លៃអឡូសេចក្ដីអាណាគេចេះណាមិនមានឡៃឲ្យងំទៅចាំតែគេអីអាហេតុនោះមិនចូលមេងំថាឲ្យចេះណាមិនហៅនោះមានមើលអត់មកឲ្យឡើងបើក្បៃមកឲ្យចេះណាដល់សារគេមិនបាត់ទេមិនបាត់ព័ត៌មានខ្ញុំណាអឡូសេចក្ដីអាណាគេចេះណាមិនមានឡៃឲ្យងំទៅចាំតែគេអីអាហេតុនោះមិនចូលមេងំថាឲ្យចេះណាមកនឹងហៅនោះមានមើលអត់មកឲ្យឡើងបើក្បៃមកឲ្យចេះណាដល់សារគេមិនបាត់ទេមិនបាត់ព័ត៌មាន
ជាពីឲ្យតែមិត្តបានញ៉ាំចុងក្រោយហើយញ៉ាំទាំងសំសាគ្នាទៀតឡងសាហាវពេលសួរថាម៉េចបានហើយធ្វើចំឆ្ងាញ់ត្រង់អត់ថាចេះមិត្តសម័យនេះហ่าបំស៊ីប្រុសមិត្តមិនស្ទាវតែជាបាត់អីក៏បានដែរក៏បានតែបាត់ហ្នឹងជាងបាត់អីគេបាត់អីក៏បានដែរអូយ៉ាជើងខែហត់ហើយមាត់ហត់ទៀតឥឡូវមិនបាច់ជើងក៏បានដែរធុញណាអត់ជើងមិនអានអប់សោកអានអានជើងលេងស្រីរ៉ានឥឡូវតែជាងបាត់អីក៏បានដែរក៏បានតែបាត់ហ្នឹងជាងបាត់អីគេបាត់អីក៏បានដែរអូយ៉ាជើងខែហត់ហើយមាត់ហត់ទៀតឥឡូវមិនបាច់ជើងក៏បានដែរធុញណាអត់ជើងមិនអានអប់សោកអានអានជើងលេងស្រីរ៉ានអ៊ុំមួយកាឆ្លើយចាំមកបណ្ដៃនៅនៅកាមនយោថ្ងៃថ្ងៃយកបណ្ដៃមកធ្វើអីខ្ញុំអាំងស្អីមើលសួរសាំមកអ៊ុំមួយកាឆ្លើយចាំមកបណ្ដៃនៅនៅកាមនយោថ្ងៃថ្ងៃយកបណ្ដៃមកធ្វើអីខ្ញុំអាំងស្អីមើលសួរសាំមកអត់ណៃមិនល្អចាំមកយកប្តីមកធ្វើអីនៅម្នាក់ឯងមានសេរីភាពចង់ស៊ីស៊ីចង់ដើរដើរចង់ដេកដេកហើយអត់ស៊ីងក៏ល្អជាងណាយដល់បងបាទអត់មានរឿងមួយចង់សួរមកឯងមានអីបាយស្លាញ់អូនអត់ស្លាញ់បាយស្លាញ់អូនអត់ស្លាញ់បាយស្លាញ់អូនអត់បងว่าหายให้แจ้งความข้าวยากก๋วยเตี๋ยวก็ได้กำขี้เฮ้ยสกปรกกระดิกเสื้อน้องไหนนั่นกระดิกตาดันเนี่ยยังไม่ชูเลยกระดิกน้องไหนមីបងប្អូនសណ្ដានពោះញ៉ៃដើមអញប្រាប់គេញ៉ៃដើមគេប្រាប់អញថ្ងៃល្អត្រង់ណាអត់ទុកពេលរលុយយីម៉ាមីសម្បើមអត់មានអីដើរចំណាយគេអាណិតថ្ងៃអងញ៉ៃចេតែខ្ញុំស្វឹងពីរក៏អត់ព្រមដែរណាតប្រាំមិនព្រមពូស្វឹងស្វឹងចុះចិត្តអីក្បាច់មានច្រើនតបងលីងកលឡើងភ្នំស្វាតោងវល់ឈូតកោចំតិតចណិតអសក់ហើយចង់យើងចេះតែខ្ញុំស្វឹងពីរក៏អត់ព្រមដែរណាតប្រាំមិនព្រមពូស្វឹងស្វឹងចុះចិត្តអីក្បាច់មានច្រើនតបងលីងកលឡើងភ្នំស្វាតោងវល់ឈូតកោចំតិតចណិតអសក់ហើយចង់យើងមោសម្រាមអត់សូវចេះអសយខ្លះអត់ចេះអសយតែបើអ្នកចោលសម្រាមភាកច្រើនសុទ្ធតែអ្នកចេះអសមែនទេឬគេថាអ្នកប្រមូលសម្រាមហ្នឹងហើយចុះមកនេះអើយបើជិះមកហីបងហីបងហីនឹងបេះដូងអូនហើយអត់មានហើយដេកជាមួយបងរៃម៉ាន់ដងហើយតែមិនរៃម៉ាន់ពីរដងគាត់ពីរដងហើយចាបងរៃខាងសមហ្នឹងហើយចុះមកនេះអើយបើជិះបងហ៊ីបងហ៊ីបងហ៊ីនឹងបេះដូងអូនហើយអត់មានហើយដេកជាមួយបងរៃម៉ាន់ដងហើយតែមិនរៃម៉ាន់ពីរដងគាត់ពីរដងហើយចាបងរៃខាងសមហ្នឹងហើយមេដាតញ្ញាគេត្រូវកាត់ឲ្យច្បាស់យកប្តីនៅតែមុនតនៅតែស្មុំសូជាមួយរីមរើអញ្ញុំមិញដងអូនបាន
ចូលចាប់ដានទៅធ្វើសំឡអ្នកជូនពូសូនេះមិនចောင်းចាប់ដោះទៅធ្វើសំឡាញ់អូមកខមកពីខាងស្រាំទីណានៅស៊ីងហ្គលអូនហើយតាក់តងអីនឹងខ្ញុំបងអូបងតាមដានអូនណៃមួយរយៈបងឃើញអូនណៃនៅស៊ីងហ្គលយូរពេកណាស់អូនលឺអត់អូអូបងមកខមកពីខាងស្រាំទីណានៅស៊ីងហ្គលអូនហើយតាក់តងអីនឹងខ្ញុំបងអូបងតាមដានអូនណៃមួយរយៈបងឃើញអូនណៃនៅស៊ីងហ្គលយូរពេកណាស់អូនលោកជើងមហាខណ្ឌនេះយ៉ាងនេះនេះឆាតមែនលែងក៏លែងតែនាងសងបណ្ដាការយាយឆ្លើយវិញឲ្យសងក៏ខ្ញុំមិនថាតែរកសងសាតែហាមណារឿងសងសាគេមុខអក្រក់ក៏អត់ស្រឡាញ់ដែរហើយនិយាយទៅផែក៏អត់ទៅចូលចិត្តជីងកងក៏ខ្ញុំមិនត្រូវម៉ូតូត្រូវក្រៅក៏ខ្ញុំមិនស្និទ្ធទៅឆោតកន្លែងជនជាតិឯងបាននិយាយច្បាស់នេះហើយដល់សួរគេមើលបើគេមិនហាងជនជាតិសូវៀតអូអត់ថោជនជាតិសូវៀតនិយាយចឹងអើម៉ែអានអើអានជនជាតិសូវៀតម៉ែអានខ្ញុំសួរកន្លែងដូចទៅឆោតកន្លែងជនជាតិឯងបាននិយាយច្បាស់នេះហើយដល់សួរគេមើលបើគេមិនហាងជនជាតិសូវៀតអូអត់ថោជនជាតិសូវៀតនិយាយចឹងអើម៉ែអានអើអានជនជាតិសូវៀតម៉ែ